យោងទស្សនាវដ្ដី Time ប្រៃក្នុងរយៈពេល24ម៉ោងកន្លងទៅនេះសហរដ្ឋអាមេរិកបានរកឃើញអ្នកឆ្លងជំងឺកូវីដ -19 31118នាក់ខណៈអ្នកដែលស្លាប់ដោយសារតែជំងឺកូវីដ -19 នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគឺមានចំនួន483នាក់នេះបាទតាមការដកស្រង់ទិន្នន័យជាងពីគេហតុពัวតាមដានការរីករាលដាលនៃជំងឺកូវីដ -19 អន្តរជាតិ World Health នៅក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្ស31118នាក់បានឆ្លង COVID-19 ខណៈអ្នកជំងឺ483នាក់បានស្លាប់ក្នុងរយៈពេលដូចនេះនៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទៅនាយកចិញ្ចីពីកិច្ចហតពေါ်วูโอမီទ័រនៅថ្ងៃប្រហស្ដី7ខែមេសាឆ្នាំ2022 ក្រសួងសុខាភិបាលបានចេញសេចក្តីរាយការណ៍ថាបន្ថែមខាងលើនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងដល់81,95247ករណីក្នុងនោះអ្នកស្លាប់សរុបចំនួន1,1537នាក់និងជាសះស្បើយឡើងវិញសរុបចំនួន66.08លានអ្នកសម្រាប់ចំនួនប្រជាជនសរុបដែលគង់រស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លានអ្នកក៏បញ្ជាក់ថាមកទល់ពេលនេះ រដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបងការកូវីដ19សរុបចំនួនជាង562លានដូក្នុងនោះប្រជាជន255.76លានអ្នកបានទទួលការចាក់យ៉ាងហោចណាស់1ដូស217.88លានអ្នកបានទទួលការចាក់គ្រប់ដូសនិង98.06លានអ្នកបានទទួលការចាក់ដូសជំរំកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ